ធ្វើធ្វើមានការប្រាប់ប្រាប់ធ្វើមានការរៀបចំ
ំពេលលោកកាសីកូនប្រុសអំពីសូមពួរទៅឆ្នៃទៅអំពីសំណាក់អ្នកម្ដាយខ្លះខ្លះមានការកម្មកងខុសប្លោកប្រអវិទ្យាស្រីមេតាអាកាប់ពេលយ៉ាងសំរុំគឺទៅដល់ម្ដាយគឺថ្ងៃនេះគឺម្ដាយសូមពួរទៅទីតាមតាមតែអធិស្ស្រ័យនិងមានការសដកប្រុសប្រណៃបងប្អូនចៅប្រុសស្រីបងប្រុសតាមបងប្អូនអស់គ្នាជាទេកណ្ដាលឱកាសនេះគឺតាកូនចៅប្រសូមពីទឹកនៅកសលដែលបានធ្វើតាមបានបានកូនចៅហើយបងស្រីបានធ្វើបងតាមទិសទួលទួលស្មាររបស់បានទីបានក្រានតាមស្ពើបានស្ដារគឺបានការបានការឬគឺតាសូមថតកសលនេះបន្តទៅដល់ទូមានខាងរបស់គាត់នោះរបស់បងសូមបានទៅកាន់នៅសុខភាពគ្រប់និងទៅតាមខាងសំរម្យល្អប្របីដែលបានទៅហើយសូមជួយបែកឲ្យអង្គរបស់ទីពលកៅអូនសើបងអូនស្រីបានកូនចៅកូនជំនួយសម្រាប់បានជួបនៅទីសពរបស់តារីគឺគឺកូនចៅអស់ក្រុមទួបានទាដើម្បីប្រតិបត្តិស្មារតីទៅសូមគោរពជាអស់នេះកាសវន្តាមេកន្តេសបានអបរតង្កមតមេបន្តេមកិយកតាំពញ្ញាសំមេតាអមោវិតាបាំងសាតាមបុញ្ញាមៃអំជាតបំសាទុសាទុអនុមោទិមេសាតំអបរតំនមតមេបន្តេអកាសវិរតេនកតំសាតំអបរតំកមតមេបន្តេវន្ទាមេបន្តេសាតំអបរតំเซ็งกรอยบาดนี้คล้ายแบบบาดกระโปรงไปบาดเธอแม่นาตัวขัดลูกบาดลูกบาดเดียวสัตตะธัมเม
ដើមប្រអងបានលើដំណឹងមរណៈទុកនៃសង្គមគ្រួសារយើងខ្ញុំហើយផងនៅសពព្រះអង្គក៏បានអញ្ជើញមកដើម្បីបំពេញជាកុសលទៀតទៅនឹងនោះគឺមានត្រៃស្បង់ស្បាយត្រៃជីវមួយចំហៀងត្រៃនិងមានធូបមានទៀនព្រមទាំងបច្ច័យ មួយរយប៉ុណ្ណឹងជាការរំលែកទុកនៅក្នុងអំឡុងប៉ុនជាបណៈសព្វប្រកបយើងខ្ញុំនេះអញ្ចឹងទេខ្ញុំប្រកាសរណាខ្ញុំបាទសូមកំណាងឲ្យករណាគឺសូមប្រសិទ្ធិពរនិងប្រកេនពរនិងស្វាយពរអនុញ្ញជូនពរដល់ប្រតិជ្ជពគុណគ្រប់ព្រះអង្គ
សូមអោយមានអាយុយឺនយូរវែងឆ្ងាយនិងមានសុខភាពបរិបូរណ៍មាំមួនព្រមទាំងគុណប្រតិណៈត្រៃមានប្រពុតប្រថុប្រសងនិងទេវតាមួយមួយលោកធាតសូមព្រះអង្គគ្រូប្រទានពរនិងថ្វាយព្រះពរគុណដល់ប្រតិចសុខគុណសូមអោយបានជួបប្រតាក់នៅពុទ្ធពលទាំងឡាយបួនប្រការគឺអាយុវណ្ណៈសង្កបលៈទាំង3ឃ្លានព្រះថាបួងសួងនៅបុណ្យគុណប្រតិណៈត្រៃមានប្រពុតប្រថុប្រសងព្រមទាំងទេវតាមួយមើលលោកធាតដែលជួយបីបងតំណងឋានៈពិតអរសាញយើងនិយាយតាពូពីយើងទាំងអស់សូមនមោទនាទីគោរពទៅប្រសងវត្តីអរិទ្ធយ៉ាងមកទៅពីគ្រឿងបាក់ទៅប្រសងវត្តជាប្របិញទីអង្គហើយនៅប្រធេរាធេរៈក៏ព្រះអង្គដោយសេចក្តីជ្រះថ្លាដោយខ្ញុំប្រកាសលោកណាដោយសេចក្តីជ្រះវះបាទហើយបន្តមកសូមលោកអរលោកអង្គាយក្រាបលោកអង្គាយសួរសុខទុក្ខនៅសភាវធម៌ទាំងពីរដល់ញាតិញោមញាតិតាពូកែបងប្អូនទូទៅទាំងអស់គឺដែលបានជួយចូលរួមក្នុងបរិត្រីប្រកបទៅដោយសេចក្តីជ្រះថ្លាដែលយើងសុខព្រោះសាយព្រោះពីតាំងចិត្តណាស់តែគិតដោយសេចក្តីជ្រះវះបាទនៅក្នុងឱកាសនេះគឺថាថ្ងៃច័ន្ទ7កើតខែចេត ឆ្នាំចសម្បរទេសៈពុទ្ធសាសនាស្រាលាពីអរBye.
ទីស្ដេចគ្នាបាច់ទូរីទេហេតុដូចទេហើយ
បានគួរអង្គទៅមុខពលថាថាខោពេចតខ្លួនខោ4ចតសាច់និងខោ1កាត់ដាច់គេទៅស្ទើរផងខោ2អាខោ2នាំទៅនឹងហើយគឺថាជាយថាកម្មរបស់ផងយើងហេតុដូច្នេះហើយអស់ខ្ញុំលោកតាបរិស័ទអើយខ្ញុំបកាលណាត្រឹមបាទនេះក៏មានអ្វីដើម្បីនឹងទីតាំងនឹងគំត្រនោះអស់ផងនោះទេហេតុដូច្នេះហើយលោកការដែលជាទីកំផិតនៃសិក្សាមរណៈការរបស់ផងតែនេះជាខ្ញុំដែលប្រព្រឹត្តមកពេលបងខ្ញុំថែរក្សាត្រង់អំឡុងតាំងពីទុច្ចរិតដល់ពេលនេះគឺការតបស្នងសងគុណរបស់ផងតែនឹងបង្ហាញថាជាការកុសការត្រូវការទីការច្រើនលើសលប់តាំងណាទេនៅទីកំផិតក្នុងឱកាសនេះហើយក៏ទឹកបាននឹងធ្វើមរណៈការទៅដោយពលរដ្ឋជីវិតរបស់ទឹកផងទឹកជាការអភិវឌ្ឍលោកទេដែលមានជំនឿទៅចៅផៅយន្តតានេះមានប្រំតាំងក្រុមគ្រួសារកម្ពុជាខាងប្រទេសតព្វមេតព្វនឹងទឹកទេតបស្នងតាំងនៅសព្វនឹងបងផងទឹកទេជាទិសទេជាទីកានយកក្នុងអាទឹកទាំង5ដែលចិត្តទឹកជាបំផុតគឺទឹកទី5នោះបានទទួលតកេណានុព្រះតាមទីការរបស់ព្រះសម្មាសម្ពុទ្ធថាកាលណាបើបានទឹកទៅបានឆ្លាប់ទៅហើយក៏មានអ្វីនឹងតបស្នងសងគុណទៅមានតកេណានុព្រះទៅនឹងតបស្នងសងគុណហេតុដូច្នេះហើយយើងខ្ញុំនឹងបានចាត់តាំងលោកកម្មវិធីបញ្ឆេបណាទេនេះមិនទុនទៅប៉ុណ្ណោះសូត្រទេរួចស្ដេចក៏បាននិមន្តលោកព្រះសង្ឃគ្រប់ព្រះអង្គមកក្នុងឱកាសនេះដើម្បីនឹងស្លាប់ជាលោកសុខបរិយ័តនឹងប្រើលោកសុខនេះគ្រប់គ្រប់នៃយើងខ្ញុំមិនគិតតែប៉ុណ្ណោះសូត្រទៀតផងរមែងតែងទៅនឹងធ្វើនោះផលតាហានៀតក្នុងថ្ងៃស្អែកតំបេងនឹងការទទួលទៅដល់ពុកញាណខាងរបស់ផងទឹកហើយមិនគិតតែប៉ុណ្ណោះទេនៅមាននឹងមិនប្រសងនៅពេលនឹងសំដែងនៅធម្មទានដែលជាធម៌មួយដល់ប្រពន្ធផ្ោះរបស់ព្រះសម្មាសម្ពុទ្ធនៃយើងដល់ប្រជាមុតពុទ្ធបរិស័ទជាមួយចំណែកហើយនឹងមួយចំណែកក៏ជាការឧទ្ទិសទឹកធម៌នៅធម៌នេះតំបេងនឹងព្រះមេត្តារបស់ផងតកោះជាទុតតីកលៃណាក៏ដោយតបអំណាចមេផលានៃសង្ឃយើងគឺតែជិតគុណចៅបានគ្រប់បរិបទកម្មវិធីនេះក៏សូមជួយជួយតដងនៅព្រះមេត្តារបស់ផងតបតទុតទីសេចក្តីសុខសេចក្តីចម្រើនអញ្ចឹងហើយអបការណាព្រះបញ្ញាវេរមណីសេកថាបតាំងសម្មាទិញាមេតមេសុមេសាចារាវេរមណីសិកាបទាំងសម្មាទិយាមេអាមេសុបិតាចារាវេរមណីសិកាបតាំងសម្មាទិយាមេមុសាវាទាវេរមណីសិកាបទាំងសម្មាទិយាមេមកវិសេសទេសនាក្នុងព្រះវិលីឱកាសនេះជាខាងដើមសូមប្រណីអភ័យអបទោសខលខន្តីចិត្តោះសំណាក់នៃបដិជ្ជគុណព្រះគ្រូជាអង្គម្ចាស់នៅទួលនទីព្រះអង្គជាប្រអទេសចាមានវត្តចោលដំបីមួយអន្លើថាដោយវត្តចិត្តដៃព្រមទាំងវត្តអើឈប់អញ្ចឹងហើយត្រែងលើខ្ញុំអង្គការណាសំដែងទៅហើយត្រែងលើមានខុសខ្លាំងផ្លិតនៅក្នុងបទបានអក្រកញ្ញចនៈពាក្យសាបលីមិនច្បាស់សេចក្តីពាក្យអភិធិបាយកែសម្រាយមានខ្វះមានចន្លោះក៏ត្រង់ណានោះក៏សូមឲ្យប្រគុណជាអង្គម្ចាស់ប្រណីអភ័យអត់ទោសប្រោះព្រៀនប្រាប់ខ្ញុំអង្គប្រការណាមិនមានចនៈសំដែងនៅប្រសិទ្ធមកវិសេសទេសនាជំនាញដូចអង្គធម្មកថាណបតីតីនៃជំនាញខាងមេត្តាធម៌នោះទេពីប្រាប់ខ្ញុំអង្គប្រការណានេះໄວក៏នៅក្មេងសម្លេងមិនតន់បានល្អថយចាំមិនតន់បានអត់តែគឺចិត្តមិនចង់ឲ្យល្អៀងល្អៀតអំពីប្រពុតខ្ញុំប្រការណានឹងនិទានជូនទៅតាមការចាំចាស់តិចតួចដូចដើមក្នុងវេលាព្រះឱកាសនៃសោមប្រកេនបោចម្រើនបោនឹងជូនបោនមោតស្សៈអគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈអគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈអគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំអង្គប្រការណាសូមក្រាបថ្វាយបង្គំ
chấm phó Phật quân ở hòn tạc xa mà xâm phô thị nhiên đại Phật ông miên Phật quân bay đôi Phật Mạ Sa Cò văn tiên mịt hôm măng bần rìa dạ Phật tăng nhóm ông Phật Cà Nào xâm lơ cơ bóng anh chân lý Nam Sư Ca chấm phó Phật thọ thay đại Phật xa mà xâm phức Phật rô mơ cừu chứ ông mịt chẳng đầy dương văn bần xa cốc bọc Phật bay mơn Buôn phân Phật thọ mật thân xâm rạc ôi mưu sạc Phật tế bạc đôi sạc đầy cổ rốc nâng trả thna chìa និរន្តរខាងមុខទៀតយុវិសសនោសក្តិនិក្រលឹកនិងសំក្រាក់ផ្លែបង្គំចំពោះព្រះសង្ឃគ្រប់ព្រះអង្គក្នុងនោះមានប្រអប់ទេសចារតាំងបីវត្តដែលព្រះអង្គគង់ជាទីនៃស្រាទឹកដីសម័យកាសម្ចាស់ដើមទៀនប្រធាននៃផ្ដាំប៉ុនដែលបានរកគ្នានិមន្តប្រគុណអង្គជាម្ចាស់មកធ្វើជាទីននៃស្រាទឹកដីក្នុងគ្រាវេលាឱកាសចំពោះ ព្រះពុទ្ធសង្ឃគ្រប់ព្រះអង្គបានលើកដោយសេចក្តីគារវៈមកចែករំលែកទុកកាណាដែលបបានលើសោសៀងសំនៀងនៅកងឡំរបងឡងលើហើយក៏ដូចជាសកក៏ដូចឆ្នាំដែរហើយនៅពាក្យខុសស្នើសារប្រព័ន្ធពិធីកហើយក៏ដូចជាមានតង់ពលឹងរំពឹងនៅលើអាចដល់អាកាសវេហាបញ្ជាក់ឲ្យដឹងថាទីកន្លែងនេះឯងមានមនុស្សស្លាប់នោះឯង អញ្ចឹងហើយក៏សូមឲ្យមកមីភ័យសំអន្តរវិក្រភាពអភិបៀតបៀនផងទាំងឡាយបារវិជ្ជជិញឲ្យឆ្ងាយផ្លាស់យកនៅស្រីសុខស្រីសួស្តីចៃអង្គវិញបលិសកប្រការមហាប្រសារំបានតែងជួយកាន់កាត់ទៅប្រគិនម្ចាស់គ្រប់ព្រះអង្គក៏ដូចជាញោមញាតិជាពុទ្ធបរិស័ទទាំងឡាយ ជាពិសេសជាសម័យកម្មចាស់ដើមទៀនប្រធាននៃផ្ដាំប៉ុនដែលកំពុងតែកម្មទុកនេះឯងអេតោបរាងធម្មទេសនាំទេសិសម្យតតយតិបណ្ណមសការដោយសង្ឃសង្ខេបបែបនេះបានពេលវេលានឹងខ្ញុំអង្គប្រកាសណាលើកនៅមេត្តាធម៌មកសម្ដែងក្នុងគ្រាវេលាឱកាសនេះដើម្បីចែកជូនសន្តានជាទីសន្តាន ឯងមិនមានចម្រាស់បាទប្របោះឪពុកម្ដាយគេតែបានធ្វើសាងសំសំពេលដែលរស់រៀនមានជីវិតនោះមានការសម្លាប់សត្វជាមួយមានសកម្មភាពដើម្បីចិញ្ចឹមកូនស្មួនក្តីធ្វើរមួតអត្តន័យយ៉ាងណាអត្រាអង្គើចោរកម្មយ៉ាងណាក្តីឲ្យតែកម្រងសាក់សពនោះឯងឆ្អឹងនោះទៅចោលក្នុងទន្លេនោះប្រមៃត្រូវយើងក៏ប្រកបទៅដោយ អ្វីទឹកទឹកខុសការយើងទាំងខុសប្រសើរទេយើងញាតិជាពុទ្ធបរិស័ទទាំងឡាយប្រសិទ្ធធម្មវិសេសទេស្នាសន្មតខាងចប់តែមុននឹងបញ្ចប់ខ្ញុំប្រកាសសូមប្រមុំប្រមាណក៏បញ្ចុយនៅពុញរិយសីតែបានកាត់ឡើងអំពីសទ្ធាចរៈរបស់ខ្លួនចៅថងទាំងឡាយមានព្រៀងលៀងសេចក្តីសោកស្រណោះអល់ឡោះឡាយតាំងប្រមាណនោះ កណ្ដាលទីនេះសូមអរគុណព្រះអង្គជូនចំពោះបព្វការីចិនគឺដែលមានឧបាសិកាមានណាដែលមានលោកនេះទៅកាន់លោកខាងមុខថ្មីថ្មីសូមបន្តទទួលបាននូវសក្តិទេពគឺភពដ៏រុងរឿងរបស់កាត់ហើយនឹងសង្ឃឹមថាសក្តិដែលបានដកលាន់ចង្ហាយក្នុងទីនេះនៃសក្តិធម្មវិសេសទេសនាក្នុងគ្រាវេលាឱកាសនេះ ជួនចំពោះគាត់ឲ្យស្ដាប់នៅយើងអត្តន័យខ្ញុំសារនៃប្រធមកបៃជួនគាត់នេះទៅកាន់ស្ថានសពស្ថានសួគ៌មានស្ថានប្រាក់បរមមហានិព្វានជាដើមអ្វីដែលកើតឡើងមកក្នុងទីនេះមិនមែនបុគ្គលណាតែរៀបការចំពោះបុគ្គលម្យ៉ាងម្យ៉ាងម្នាក់ម្នាក់ទាំងអស់ខ្ញុំញាតិចំពោះសពរិស័ទទាំងឡាយហើយម្យ៉ាងវិញទៀត សូមពុទ្ធពរទាំងឡាយប្រាំប្រការរបស់ព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូជាអង្គម្ចាស់ដែលយើងសូមមកជួយថ្នាក់ថ្នមបីបំថ្នមខែជូនចំពោះព្រះសង្ឃប្រកាសណាក៏ដូចជាគ្រូគ្រប់ព្រះអង្គដែលមានប្រវត្តិមានអភិប្រអតិសច្ចាប្រធមមេជាប្រកណិតថាជាគ្រប់ព្រះអង្គខ្ញុំប្រកាសណាក៏សូមប្រគេននៅពុទ្ធពរទាំងឡាយប្រាំប្រការ คืออายุวรรณะสัพพะพละนั้นก็ได้เปลี่ยนนะเจียบไปใส่สมประเกณฑ์เอาให้พระองค์เมียนประสบผลเพียบมอมมุนให้หนึ่งให้ปัญญาระบอบพระองค์ให้ปานทีให้
សតិសម្បញ្ញារបស់ព្រះអង្គកាន់តែរលឹកឡើងក៏បានភ្លឺស្វាងឡើងដើម្បីព្រះអង្គដឹកនាំនិជ្ជពុទ្ធបរិស័ទទាំងឡាយធ្វើនៅប្រព្រឹត្តអំពើល្អក្នុងសង្គមតូចឬធំក្តីម្យ៉ាងវិញទៀតយោញាតិពុទ្ធបរិស័ទទាំងឡាយដែលបានអញ្ជើញមកទាំងចិត្តទទួលមកជួយរំលែកបានក្នុងទីនេះផ្លាស់ទៅមកជួយអ្វីគឺមកថតរូបមកថតវីដេអូមកបាត់មីក្រូផ្លាស់ទៅមកកាន់នៅផ្លេងពុនពៀតនោះហើយផ្លាស់ទៅទៀតគឺមកអ្វីគឺមកជួយចាត់ចែងក្នុងកិច្ចកម្មវិធីបានគឺមានចិត្តបន្លែផ្លែឈើចិត្តដំណាក់ដំណាក់ស្លោណាក់ស្លាប់អ្នកថែមពុកអ្នកថែមបើអ្នកថែមបិជ័យទាំងចាស់ទាំងក្មេងផ្លាស់ទៅមានយានជំនិះមកដឹកយាយដឹកតាដឹកគ្រួបអាចារ្យដឹកទាំងប្រសង់ទៀតដើម្បីមកយ៉ាងកិច្ចក្នុងកម្មវិធីបាននេះហើយខ្លះទៀតទៅគឺរក្សាសម្ពុយអេរិយាបតឲ្យបានរក្សានៅសណ្ដាប់សន្តិសុខអ្វីខ្លះមកខ្វាយខ្វាយរកទិញសម្ភារៈគ្រប់បែបយ៉ាងទាំងអស់នេះសូមឲ្យអ្នកទាំងអស់នោះទទួលនូវអភិមនិងអភ័យគឺពុទ្ធបោទាំងឡាយប្រាំប្រកាយអាយុសូមឲ្យមានប្រចិនមានយុយានយូអស់កាលដែលយូររាប់រយវស្សាអត់មានទុកព្រួយមួយវេលាណាគ្រប់ទិនទេវីរាត្រីផងវណ្ណៈសមមានពណ៌សម្បើកាយល្អអំអះឆើតឆាយត្រចះស្រក់ភពផងទឹកខ្មៅសល្អកណ្ដងគ្មានឆ្កោងសំងសំសុភាសក្ការសបបានសក់កាយសบายចិត្តអត់មានភ័យផុតក្នុងអង្គានិរន្តរភ័យគ្រប់លាមាឆ្នះអស់រោគាទាំងសត្រូវផងបលៈសមមានកម្លាំងកាយតាមហេតុមានកម្លាំងសុភាអត់សើមងគ្រប់កាយវេលាមិនកន្លងប្រាថ្នាបិណ្ឌផងបក់ក្លៀវក្លាបដិពៀណៈសោមាប្រាជ្ញាសមរតីមុមិតវៀងវៃគ្រប់កិច្ចការវៀងវៃក្នុងកម្មអតុលសាកើតដោយបញ្ញាប្របិពុទ្ធយ៉ាងយ៉ាងឯចតាំងចង្តាំងខិតតមេវសមិចិនប្រសិកដីប្រាថ្នាអស់ប្រជាញិតយកចិត្តតបរិស័ទទាំងឡាយខ្លះទៅមកជួយនៅទីនេះមានវត្តមាននៅបែងចប់អេវ៉ាំង
tam an ta nay pon ne ho mô ta sa pa ka va tao a ra ta sa tam ma tam pon ka sa nam mô ta sa pa ka va tao a ra ta sa ma sa pon ta sa nam mô ta sa pa ka va tao a ra ta sa ma sa pon ta sa
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ចំពោះបងប្អូនមានមិត្តសិក្សាលោកទាំងឡាយដែលបានអញ្ជើញចូលរួមរំលែកទុកក្នុងវេលាគ្រានេះហើយទៅនឹងការបូជានិងទៅនឹងពេជ្រជាតិខាងនិងសេនាសេនាខាង ដែលផងតាមសម្រងសិទ្ធិនៃអរលោកណាសាបសប្រផងទាំងឡាយសង្គមគ្រួសារយើងខ្ញុំសូមធ្វើនៅសេចក្តីសន្តិប្រប្រណីផងខន្តីអធិស្ឋានផងហើយនៅក្នុងវេលាព្រះរាជដែរសង្គម ទៅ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 ទ
Thank you.
មួយលោកក្នុងតពលមាននៃលោកឪពុកណាក់បតាយ
ថែមទាំងជាកុមារីប្រកបដោយប្រជាប្រិយភាពជាទីស្រឡាញ់រអាននៃសង្ឃានព្រះលាននិងចក្រធិការមានបានមិនបានសិក្សារៀនសូត្រអក្សរជាតិនិងអក្សរសកលនោះឡើយប្រកាលសម័យនោះមានសង្គ្រាមប្រចាំនៅទឹកដីរបស់យើងអញ្ចឹងតែជីវភាពនិងការរស់នៅមួយថ្ងៃសឹងទៅនៅខាងក្រិចមួយថ្ងៃសឹងទៅនៅខាងកើតមួយថ្ងៃសឹងទៅនៅខាងជើងមួយខែសឹងទៅនៅខាងត្បូងអញ្ចឹងតែការរៀនសូត្ររបស់គាត់ឥតមានអ្វីស្អប់គឺលេខ0មកចាំមកបរិសាទមកចែកហើយអស់លោកសាស្ត្រសាស្ត្រប្រផងទាំងឡាយជាទីគោរពសរសៃតំពោជីវិតតតតត្រព្រឹត្តទៅមុខជាលំដាប់កុមារីរូបនេះក៏មានចម្រើនវ័យវឌ្ឍនាការកំឡើងអស់ហោកថ្មឯកសៃទំនៀមទៀមចប់ជាប្របីនៃដល់ថ្មៃពិសិដ្ឋអ្នកមានគុណទាំងទ្វេបានរៀបចំទុកដាក់ឲ្យមានគូសកគឺប្តីប្រពន្ធឯងជាមួយនឹងយុវជននាមតិចសើវ៉ាន់បាទនាមសើវ៉ាន់ជាកូនរបស់លោកតាញ៉ាំកាំងនិងលោកយាយនាមអងនៅភូមិបតជំនីទៅតាមសង្ឃហផលទុកក្រំទំនៀមទម្លាប់ប្រពៃណីដល់ថ្ងៃធ្នូគូសង្កបតតលោកីពីដាក់ស្ដីប្រពន្ធខំពុះពៀររាល់សម័យរាល់សម័យរាល់ឧបសគ្គគ្រប់កាលៈសម័យទុកទាំងអស់ដើម្បីញ៉ាំងជីវិតឲ្យមានតម្លៃថ្ងៃធ្នូតស៊ូគ្រប់កាលៈសម័យមានសង្គ្រាមធម្មជាតិជាដើមពំបានទុត្រង់លើណៃប្រកាយប៉ុលឡើយរហូតដល់មានកូនប្រុសស្រីទាំងអស់ពីណាគឺទី1ឈ្មោះថាញ់កំទី2ឈ្មោះឆាកញ្ឆាយាផ្នែកខាងផ្នែកខាងសាងកុសលមានប្រាក់បនស័កជាសម្បត្តិលោកីនរជនប្រុសស្រីយកទៅមិនបានមានតែសិលទានកុសលតកតានជូននរជនដាក់ឋានទួសុខនិព្វានអបាសិកាតច្ឆៃភិណាជាពុទ្ធសាសនិកជនមួយរូបជាកូនខ្មែរអ្នកកាន់នៅព្រះពុទ្ធសាសនាតែងមានសទ្ធាជ្រះថ្លាបានទៅបុណ្យសង្ឃទានដូចតកិណានុពទាននិងចម្រើនប្រព្រឹត្តកម្មសកលនិងសង្ឃទានផ្សេងៗមានជាហោហែបន្តជារៀងរាល់ឆ្នាំសាធុវោឲ្យអស់លោកអ្នកសាធុសពរផងទាំងឡាយជាទីគោរពអនិច្ចាសង្ខារសព្វសត្វតែងតែកាយចាប់មិនទៀងទាត់មានរូបពេញមានរូបអង្គពេញសុផាន់បង្ក្រោបណ្ឌិតនឹងងក្រៅសឹងស័កសឹងស្លាប់ដូចនេះជីវិតសត្វលោកតែងតែស្ថិតនៅក្នុងវិបរណមធគឺអនិច្ចំទុក្ខំអនត្តាឥតមាននរចនាកិច្ចផុតបានឡើយគួរឲ្យសង្វេគបន្តពេកដាក់ណានៅនេះពេលសម័យថ្ងៃមួយគឺមិនបានទឹកថែឆ្នាំឡើយប៉ុន្តែមានរោគជាភៀតិមករូបរាងទឹកត្រៀមទៅលើរូបរាងកាយរបស់គាត់តាំងពីកាលគាត់ទៅធ្វើការនៅខេត្តកាក់លីម្ល៉េះហើយរហូតមកដល់សប្តាហ៍នេះធ្វើឲ្យរោគាភិតិចូលមកគ្រប់រៀនទឹកត្រៀមនៅលើរោគរៀនការនេះប្រកបទៅទុលភាពធ្វើឲ្យកូនចៅមានការផិតភ័យច
คำรบกรูแปดในตัวพิบาลมันตีแปดกรุบไม่กระทำของอ้อบังแต่ตีบังพัดนกประตูตัววิ่งบานโนสิตีอ้อสังคมตัวตัวบานโนสิตีอ้อสังคมบันนอกรอฮอดทั่วโอ้ยจึงงือรบกัดกระซอยตั้งกระซอยปฏิบัติมาดังปฏิบัติมาดังเตอลุกดอลทั้งไงจันปรังปลกับไทยเจฉันนำจองสมรติศักดิ์พุทธศาสนาปีปันพรามรอยออกสักปีเต้านึงทั้งไงตีมาไปมวยอุกสักเทียหรือสักสรายสนรอยตับประไปทัดกันนำอายุสาสักปรังปลฉันนำเนียงยาระนักมัจจุริยปันอาจียนเอาประอากาศตุริยอ้อยมกยกนงอายุชีวิตรอบกันนงวิลเลียมองประเปิลเนี่ยทั้งไงกันเป็นนกกดกดปังเลียโอนเลียใจเลียเงียดเผานึงเลียปองเลียโอนเลียพุกเลียมหายเลียโอนเลียเงียดสันตังแต่รอบนู้นปุ่มปองรอบปองจิตมวยบานเลียโลกนี่เท่ากันโลกทางมุกตามไปสวัยรอบนู้นสิทธิล้อแต่เอาไว้เอาไว้ในกบานสางอำเภออ้นนั่นทีอำเภออัดกอสอนลูกจึงเจกนังเวียเตรียมนี่คือบานกับเลียออกนูเนียดมดบอกโอนนักโกนเจ้าจะออกนังสุขงครูสาจะเมียทั้งไงเว้ยตรลับกุญเลยเฮ้ยนักนังเป็นนี่คือสังตรกถาอันนูจิวประวัติสังเกตประกอบกับกบานสนามตะจับปังแต่มันจะปัจจุบันประการนาเกือบปั๊บต้นตัวเราเสร็จได้ครับทางไออาเทียสไลอันปีปฏิทินเกาเชียสวามัยสังติเชียเกาเชียกลบัดในกรงโอกาสได้แต่คุณประการนาคุณบัดมันเพื่อโนสุประกาศทานิต่อสมเพลบัดนมัสการเป็นปกประจุปีในพระอรหังสัมมาสัมพุทธในเย็นสมัยสตอยที่บทตอยเสร็จได้กลบัดเป็นสมวายปกรมบาปติจักตะกุลมาลายกุฏิบุพัดสุขกาประพระในกรุงกรุสารบักเกียงเขยมเกียงเซเกียงเขยมแต่โตเกียงไอเมียนมุกเยเฮียนตรังเกียงตะเพียนลูกน้องตีในแต่ให้เกียงเขยมแต่เกียงโตสวามัยเมียนเกียงเขยมสวรรค์แต่โตเกียงสวามัยให้เกียงเขยมแต่เกียงคนบัดตั้งตูรุษนกนกอกดังนี้เงียบสักเตยพระพระสนับสนุกสุขในจิตที่กบพัดเป็นปองปัดเตยระบักเกียงเตรียมปัดตูเกียงโปรซาปองเกียงเตรียมปัดตูเกียงเมตตาระบักเกียงเตรียมนกนกอกดังนี้แหละแค่ตัวเช่นเฮยปฏิจจประคุณได้เมียนธรรมกษัตริย์เทศนาอมปีเรียตรัยมิญุแต่โอชมอกฮามรณะสังกรมรณะสังกรนี้เกียรติกรวิโซยเรียกนักพระพักตร์ได้เลยนึกหาพระฤกษ์ที่ใส่ฤกษ์ฤกษ์ที่ใส่ตอนสมัยที่ใส่คือยังเรียกเทลกามนุษย์สมัยยังทำอะไรบ้างเรียกเทลกาบ้างเรียกเทลกาคนประกอบใส่หรือก็จองไอ้เอาพลังเอาพลังหรือก็จองไอ้เป็นไอหรือก็เขาแต่จองไอ้ไอ้คนประกอบใจจดจุดตะกุนก่อความไม่แม้ทางสร้างยาสารหาทางสมัยใส่เป็นกระสับกระส่ายถ้าประเทศประเทศอับประเทศอับประเทศอับประเทศเพียงเพียงนี่เด็ดเพียงไล่เพียงทางมันติดยมประเพียงเงียบเงียบเงียบตาส่งมามาจากเพียงประเทศดับบ้านนะครับส่งปาดนกนังโอกาสนี้สมาคลายเวียจาติกนะปาดอินทายังต้องอดกับเจ็บปันภาษาอิมังปุ่นธาตุปัญญาเตอร์ธาเมตุริยามเตมังปุ่นธาตุปัญญาเตอร์ธาเมตุริยามเตมังปุ่นธาตุปัญญาเตอร์ธาเมปะโรปาติสังคาระเอกันเตนะมะตังกังยะเตปะญะญะเมนิอะระติสันทะเตวะมะนะสะนังกันตะปะกะวิยะตินะติเมสะระนังยัง
Sampai
การเรียนประกอบอาชีวกรรมทวงแสดงการจะบารมีสมัยบางพอลอยางเป็นเจ็ดโซออยประจักษ์ปีอัปปังกอลสุขโซพรบันอุปจุกพองไลออยเรียนจะเป็นได้ซ้อมสายเรียนเจ็ดเจ็ดไงไกลจะโฮสกันเอาเติมให้สมสไรสัวสไรสปะมังกอลบรสุขามหาภาษาสมกัดการตัดสมครัวซาเียดยมเลตาในบรรจาดำเทียนประเทียนดำปันปรมแต่หอยปานจบนูปุตตะปอลทั้งหลายบัวประกาศคืออายุวันนับกาบละปรมแต่หอยปานสมัยสปัตทั้งหลายไว้สปัตมโนสปัตเทวตาสปัตอาจารปอลคือพระในเพียนในกึ่งเตเนียดยมเลตาเยตาปรมแต่คนเจ้ามรรจาดำเทียนประเทียนดำปันตั้งจัดกันนายนานุสมัยปังสมัยโดดในปรัชนาสมอนโมตเนียสัตตังเกรยังมามากาเยนาวิยจามนาสาเตกเสปตังกตังเยสัตตาสัญญโนอันทเยจัสตาอาสัญญโนกตังปุญญาพลังไมสัพเพียเกภวันตเตเยตังกตังสวิติตังตันนังปุญญาพลังมายะเยจัสตาตะเจียนันตเตเวียกันตวาเนเวตยงสัพเพโลกะเยสัพนังโอกาสนี้คือพระโอเคสิจาเดลกังวัตโตรเอพระองค์ปันจูรวมรมแหลกทุกเฮยพระองค์ปันปันเอาทียวัตถุคือแมนทุกนังเทียนนังปัจจัยจะดำมาปปิงจึงกุศลก็ดำกำลังปันสัพพะสุขกุศลในยมขยมจึงเตขยมประกาศรณาขยมปาสมตำนางออยสุขกุศลจึงโกนจิตเจ้าสมทลายนุอมนออพระคุณจำพ่อพระติจพระคุณพระโอเทศิกาได้พระองค์ลับปังเปรียบเรียดอเมียนกำไลเฮยเล็กมือกำนึงมรณะทุกสุขตัวซายยึดเนื้อพระองค์กบังนิมนต์มอกต๋อยเฮยกบังกบเป็นกบสองเปียกทองจึงพิมพ์ประการนาพิมพ์ปักสมเมียนจัดสมณะที่อาเตปารมาเฮยมายังวิจิตคือยึดเนื้อกำเนียนวัตถุเอาไว้ดำไปจะเกิดตับน้ำพลองสตีจะพอปัจจัยจะทุกคนเต็มยันจะเลิกมาเรียนตั้งปับดำไปปูซุ่งตะปนคนปรารถนาตรายเมียนปะพุทธปะทอปะซองเจ็บปะเทียนลบไปไปบองถนอมถนัดแทรกซาปนปารไม่บอกประองสมเออปวดพร้อมจะปรับพนุรับปล่อยวาซาให้พยานบุญเทียนสมบูรณ์เมียนเทวดาช่วยกำลังช่วยกำลังช่วยแทรกซาสมบูรณ์เมียนสกปรกปอดโบมังคุนมีกำลังพลังมีกำลังสติอครบสอบแบบอย่างอ๋อให้สมบูรณ์ชนะมีสตรอครบตื่นตีมายังวิเทศสมประเกณฑ์พระองค์โนบุตรปอบุญประกาศคืออายุวันละสกัดพละพร้อมแต่งอ้อยพระองค์ปางสมัยสมบัติทั้งหลายไปสมบัติมนุษย์สมบัติเทวดาสมบัติอาจารย์คือพระเดชเพียงพระองค์ตั้งจัดยังไงยังนานุสมัยบางสมัยโตได้ปรารถนาสมานโมทนาព្រះគុណឧត្តមថ្លាថ្លៃលោកនិងធំធេងពេកក្រៃមិនអាចញាប្រៀបម៉ែចិត្តសន្តោងប្រណីអត់ប្រែបរិសុទ្ធទៀងថែគុណម៉ែកាត់ថ្លៃមិនបានគឺព្រះព្រំមានធម៌ក្នុងចិត្តពាក្យម៉ែប្រៀបទឹកអំរឹកប្រោះព្រំមកដល់កូនជីវិតនេះប្រៀបបានដោយក្បួនម៉ែខំថែធូនកាលពីមិនអោយលិចលង់ជួក្នុងជីវិតបោបបអត់ឈប់កំរៀមសំឡុតវាសនាខ្ញុំឲ្យរេយ៉ាងណាម៉ែចិនរ៉ាប់រងតស៊ូជំនះបញ្ហាលំបាកយ៉ាងណាម៉ែទុកកូនជាជី
ขมาตัวเรื่องก่อนลองกาโตดมันโยบ้องน้องมันดังคงเตรออกุนมาตายตายดอมเรือทั้งไงนิ่งต่อเธอสอนยามันเอาอีโลกรู้
ลักหน้าThank you.
Bye.
mẹ nguồn lót ngay Mohan.